អាទិភាពខ្ពស់បំផុតគឺបញ្ឈប់សង្គ្រាមកម្ពុជា-ថៃឲ្យបានឆាប់បំផុតនិងការពារប្រជាពលរដ្ឋស៊ីវិល។ លោក វ៉ាង វិនប៊ីន ឯកអគ្គរដ្ឋស្ថានទូតចិនប្រចាំកម្ពុជាបានឲ្យដឹងនៅថ្ងៃទី១៥ ខែធ្នូ នេះថា អាទិភាពខ្ពស់បំផុតគឺបញ្ឈប់សង្គ្រាម និងការពារពលរដ្ឋស៊ីវិល។ លោកនិយាយដោយក្តីសង្ឃឹមថា ភាគីទាំងកម្ពុជា-ថៃ នឹងអត់ធ្មត់ជាអតិបរមា ចាត់គ្រប់វិធានការដើម្បីឈានទៅរកបទឈប់បាញ់ឲ្យកាន់តែឆាប់បំផុត ដើម្បីកសាងសន្តិភាពនិងស្ថិរភាពនៅតាមព្រំដែន និងដើម្បីផលប្រយោជន៍ប្រជាជន។ បើតាមឯកអគ្គរដ្ឋទូតនៅភ្នំពេញ ប្រទេសចិន គឺនឹងបន្តធ្វើអ្វីៗគ្រប់យ៉ាងតាមដែលយើងអាចធ្វើបាន ដើម្បីលើកកម្ពស់ការសន្ទនាឈានទៅរកការកសាងសន្តិភាព ហើយចិននឹងបន្តដើរតួនាទីស្ថាបនាតាមវិធីរបស់ខ្លួនក្នុងការនាំមកនូវបទឈប់បាញ់រវាងកម្ពុជា-ថៃ ដើម្បីកសាងសន្តិភាព។ ការចេញសារអំពាវនាវរបស់លោក វ៉ាង វិនប៊ីន ធ្វើឡើងក្រោយអ្នកនាំពាក្យក្រសួងការបរទេសចិន បានចេញសេចក្តីថ្លែងការណ៍ជំរុញឲ្យថៃនិងកម្ពុជាបញ្ឈប់ការបាញ់គ្នាជាបន្ទាន់ ដើម្បីជៀសវាងសង្គ្រាមរីករាលដាលកាន់តែធំ ដោយចិនសន្យាថានឹងចូលរួមសម្របសម្រួលដើម្បីនាំយកសន្តិភាពមកវិញ។ តាមរយៈប្រតិកម្មនេះ មហាអំណាចចិនសង្ឃឹមថា កម្ពុជា-ថៃ បញ្ឈប់ការប្រយុទ្ធគ្នានិងបន្ថយភាពតានតឹងឲ្យបានឆាប់បំផុត។ អ្នកនាំពាក្យក្រសួងការបរទេសចិន លោក វ៉ាវ ជីគុន បាននិយាយថា ចិននឹងបន្តដោយមើលលើឆន្ទៈរបស់ភាគីទាំងពីរ ក្នុងការធ្វើការឲ្យអស់ពីសមត្ថភាព ដើម្បីជំរុញការចរចាដើម្បីសន្តិភាព និងដើរតួនាទីស្ថាបនាតាមរបៀបរបស់យើង ដើម្បីនាំមកនូវបទឈប់បាញ់ និងការស្តារសន្តិភាពរវាងប្រទេសទាំងពីរ។